ការលើកឡើងរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្តេចតេជោសែនបានប្រកាសបន្តអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការនៅស្ពានអាកាសតេកណូឬក៏ស្ពានប្រាំមករាបានប្រកាសថានឹងបន្តអនុវត្តច្បាប់ចរាចរណ៍ជើងគោកថ្មីដោយមិនរាថយនោះឡើយ សម្រាប់បានលើកឡើងថាការអនុវត្តច្បាប់ចរាចរណ៍ជើងគោកថ្មីជាមួយនឹងវិន័យដ៏តឹងរ៉ឹងនេះគឺក្នុងគោលបំណងការពារអាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋដែលមិនអាចរៀថយឬពន្យាពេលបានតទៅទៀតនោះទេ។ត្បិតគ្រោះថ្នាក់ចរាចរណ៍នៅពេលបច្ចុប្បន្ននេះកំពុងតែគំរាមកំហែងអាយុជីវិតប្រជាពលរដ្ឋយ៉ាងខ្លាំង ជាមួយគ្នានេះសម្តេចក៏បានប្រកាសអំពីដំណឹងល្អមួយចំនួនផងដែរដូចជាការបញ្ចុះតម្លៃការធ្វើបានបើកបរម៉ូតូពី6,000រៀលមក7,500រៀលដោយមិនតម្រូវឲ្យមានការប្រឡងឬពិនិត្យសុខភាពនោះឡើយ។ចំណែកឯប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវជាតិលេខ4វិញចាប់ពីថ្ងៃទី7ខែមករាឆ្នាំ2019តទៅក៏នឹងមិនតម្រូវឲ្យបង់សេវាសម្រាប់ការធ្វើដំណើរឆ្លងកាត់ផ្លូវនេះតទៅទៀតផងដែរ។